តកតងខ្លឹមសារឧទាហរណ៍ថាសភៅខ្មែរយើងទៅសេពីដើមពីដើមមកហេតុអីបានលោកមានគំនិតល្អម៉េះលោកដកស្រង់ពីភាសាសំស្ក្រឹតមកហើយភាសាសំស្ក្រឹតនេះកើតតាំងពីមុនពុទ្ធសម័យពុទ្ធកាលមកម្លេះអូដូច្នេះអ្នកប្រាជ្ញនៅប្រទេសឥណ្ឌានឹងពីមួយចំនួនទៅមួយចំនួននឹងចម្រាញ់ភាសានឹងចម្រាញ់គំនិតនឹងពីមួយចំនួនទៅមួយចំនួនរហូតដល់ភាសានឹងคล้ายទៅជាភាសាសំស្ក្រឹតភាសាសំស្ក្រឹតនឹងគឺថាភាសាចម្រាញ់ដែលគេចម្រាញ់គំនិតចម្រាញ់អឹមភាសានឹងឲ្យคล้ายទៅជាភាសាមួយដែលឥតខ្ចោះឃើញណាបើคล้ายជាភាសាមួយដែលឥតខ្ចោះអញ្ចឹងនៅប្រទេសឥណ្ឌាអ្នកដែលចេះភាសាសំស្ក្រឹតគេចាត់ទុកថាជាអ្នកប្រាជ្ញព្រោះអ្នកដែលអាចនិយាយភាសាសំស្ក្រឹតបានអ្នកដែលដឹងនៅក្នុងភាសាសំស្ក្រឹតបានគេចាត់ទុកថាជាអ្នកប្រាជ្ញដូច្នេះគេសន្មត់ភាសាហ្នឹងថាជាភាសារបស់អ្នកអ្នកប្រាជ្ញអឺហើយញោមជឿជឿអាត្មាចេះសូត្រស្លោកសំស្ក្រឹតចេះនិយាយសំស្ក្រឹតបន្តិចតិចក៏ដោយទៅឥណ្ឌាគាត់ប្រាប់វាថាខ្ញុំចេះសំស្ក្រឹតដូចសឹងតែមកលូនក្រាបក្បែរជើងគោរពណាស់គេឲ្យតម្លៃណាស់ដែលរៀនសំស្ក្រឹតនេះជគេចាត់ទុកថាជាភាសារបស់មួយទៀតគេចាត់ទុកថាជាភាសារបស់អាទិទេពទល់តែអាទិទេពទើបចេះភាសាហ្នឹងទល់តែកូនចៅរបស់អាទិទេពទើបចេះភាសាហ្នឹងនេះនិយាយពីរឿងសំស្ក្រឹតបាទអញ្ចឹងគំនិតអប់រំនៅក្នុងភាសាសំស្ក្រឹតបើនិយាយពីល្អវិញអាត្មាមិនអាចរៀបរាប់បានទេចង់ដឹងថារសជាតិយ៉ាងម៉េចទល់តែភ្លក់ខ្លួនឯងសាកមើលសិនអញ្ចឹងរៀនសិនតកតងទៅនឹងការអប់រំអាត្មាលើកពីស្លោកមួយដែលអឺមអ្នកប្រាជ្ញចានក្យៈហើយអ្នកប្រាជ្ញចានក្យៈនេះនិយាយពីប្រវត្តិរបស់អ្នកប្រាជ្ញបន្តិចតាំងពីគាត់ជាអ្នកប្រាជ្ញភាសាសំស្ក្រឹតនោះតាំងពី500ឆ្នាំមុនគ្រិស្តសករាជតែគាត់សរសេរសភៅមួយមានឈ្មោះថាចានក្យនីតិអាត្មាបកប្រែចិត្តជាប់ហើយអចានក្យនីតិនេះថាស្រីហេតោបតិឆ្ងាញ់ម្យ៉ាងទៅប៉ុន្តែចានក្យនីតិនេះឆ្ងាញ់មួយបែបទៅទៀតព្រោះឆ្ងាញ់មួយបែបម្នាក់